ស្របពេលអនុប្រធានាធិបតីអាមេរិកលោកស្រី Kamala Harris ជួបជាមួយមេដឹកនាំអាស៊ានកៅអីមីយ៉ាន់ម៉ាដែលនៅទំនេរជាការរំលឹកថាមីយ៉ាន់ម៉ាត្រូវត្រឡប់ទៅកាន់លទ្ធិប្រជាធិបតេយ្យវិញដែលជាសារសង្កត់ធ្ងន់មួយរបស់លោកស្រី Harris The United States will continue to press the regime. អាមេរិកនឹងបន្តដាក់សម្ពាធលើរបបដឹកនាំនេះឲ្យបញ្ចប់អំពើហិង្សាដ៏អាក្រក់ដោះលែងអ្នកជាប់ឃុំដោយអយុត្តិធម៌និងស្ដារមាគាមីយ៉ាន់ម៉ាទៅកាន់លទ្ធិប្រជាធិបតេយ្យឡើងវិញមេដឹកនាំអាស៊ានថាពួកគេមិនឲ្យមីយ៉ាន់ម៉ាធ្វើជាប្រធាននៅឆ្នាំ2026ទេដោយចាត់តាំងហ្វីលីពីនជំនួសវិញខណៈចោទប្រកាន់លើការបង្ហូរឈាមដែលកំពុងកើតឡើងបន្ទាប់ពីរដ្ឋប្រហារឆ្នាំ2021ដោយរបបយោធាលោកស្រី Harris និងលោកជូកូវីដូដូបានប្រកាសផែនការពង្រឹងទំនាក់ទំនងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដែលជាកម្រិតខ្ពស់បំផុតមួយសម្រាប់សម្ព័ន្ធមិត្តមិនជាប់សន្ធិសញ្ញា As a comprehensive strategic partner US support is expected ជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយការគាំទ្ររបស់អាមេរិកត្រូវបានរំពឹងទុកសម្រាប់ភាពជោគជ័យនៃកិច្ចប្រជុំកំពូលអាស៊ានរួមទាំងការធានាដល់សារៈសំខាន់នៃកិច្ចប្រជុំកំពូលអាស៊ីបូព៌ាផងដែរទស្សនកិច្ចរបស់លោកស្រី Harris ធ្វើឡើងខណៈមានការប្រជែងគ្នាផ្នែកភូមិសាស្ត្រនយោបាយនិងភាពតានតឹងក្នុងតំបន់នាយករដ្ឋមន្ត្រីចិនលោកលីឈៀងក៏បានជួបជាមួយមេដឹកនាំអាស៊ានផងដែរ管控分歧当前很重要的是要反对អ្វីដែលសំខាន់នៅពេលនេះគឺមិនត្រូវប្រកាន់យកភាគីណាមួយទេហើយត្រូវប្រឆាំងសង្គ្រាមត្រជាក់ថ្មីភាពខ្វែងគ្នានិងចលោះរវាងប្រទេសត្រូវដោះស្រាយឲ្យបានត្រឹមត្រូវមេដឹកនាំអាស៊ានបានបញ្ចប់កិច្ចប្រជុំនេះដោយការចូលរួមពិធីលៀងសាយភោជនៅក្នុងសួនច្បារមួយក្នុងទីក្រុងហ្សាកាតាប្រទេសឥណ្ឌូនេស៊ីពីរដ្ឋធានី Washington ខ្ញុំហុងចិនដា VOA